សេដ្ឋកិច្ចវៀតណាមរងផលប៉ះពាល់ខ្លាំងដោយសារព្យុះកំណាច់យ៉ាជីខណៈទឹកជំនន់និងការរអិលបាក់ដីនៅបន្តគំរាមកំហែងប្រមិត្តទូរទស្សនិកជនព្យុះទីហ្វុងយ៉ាជីដែលជាព្យុះដ៏មានឥទ្ធិពលបំផុតបានវាយប្រហារតំបន់អាស៊ីក្នុងឆ្នាំនេះបានធ្វើឲ្យមនុស្សយ៉ាងហោចណាស់64នាក់ស្លាប់នៅភូមិខាងជើងប្រទេសវៀតណាមនឹងការខូចខាតយ៉ាងខ្លាំងដល់ហេដ្ឋារចនាសម្ព័ន្ធនិងរោងចក្រដែលអាចខាត់បង់លុយរាប់លានដុល្លារដោយវាបានបោកបក់ទៅទិសខាងលិចរដ្ឋាភិបាលវៀតណាមបានបង្ហាញថាមនុស្ស64នាក់បានស្លាប់និង22នាក់កំពុងបាត់ខ្លួនភាគច្រើនដោយសារតែការរអិលបាក់ដីនិងទឹកជំនន់ដែលបង្កឡើងដោយព្យុះទីហ្វុងកម្រិតទឹកនៃទន្លេជាច្រើននៅភូមិខាងជើងប្រទេសវៀតណាមគឺស្ថិតនៅកម្រិតគ្រោះថ្នាក់ព្យុះទីហ្វុងនេះបានបោកបក់កាលពីថ្ងៃសៅរ៍ចុងសប្តាហ៍មុនលើឆ្នេរសមុទ្រភាគឦសាននៃប្រទេសវៀតណាមជាកន្លែងប្រតិបត្តិការផលិតកម្មដ៏ធំរបស់ក្រុមហ៊ុនក្នុងស្រុងនិងបរទេសវាត្រូវបានទម្លាក់ចំណាត់ថ្នាក់ទៅជាខ្យល់ព្យុះត្រូពិញកាលពីថ្ងៃអាទិត្យប៉ុន្តែទីភ្នាក់ងារអូតូនីយមបានព្រមាននៅថ្ងៃច័ន្ទពីគ្រោះទឹកជំនន់និងការបាក់ដីបន្ថែមទៀតកម្លាំងដ៏ខ្លាំងក្លារបស់ព្យុះយ៉ាជីបានកាត់ផ្តាច់ចរន្តអគ្គិសនីពីគ្រួសារពលរដ្ឋនិងក្រុមហ៊ុនរាប់សឹមផ្លូវថ្នល់លិចទឹងរំខានបណ្ដាញទូរគមនាគមន៍បាក់ស្ពានខ្នាតមធ្យមមួយនិងដើមឈើរាប់ពាន់ដើមនិងបាននាំសកម្មភាពសេដ្ឋកិច្ចនៅក្នុងមជ្ឈមណ្ឌលឧស្សាហកម្មជាច្រើនត្រូវផ្អាកអ្នកគ្រប់គ្រងនិងកម្មករនៅសួនឧស្សាហកម្មនិងរោងចក្រក្នុងទីក្រុងហៃផុងដែលជាទីក្រុងឆ្នេរសមុទ្រមានប្រជាជនចំនួន2លាននាក់បានឲ្យដឹងកាលពីថ្ងៃច័ន្ទថាពួកគេមិនមានអគ្គិសនីប្រើប្រាស់ហើយថាវាត្រូវចំណាយពេលយ៉ាងហោចណាស់មួយខែដើម្បីបន្តការផលិតឡើងវិញទីក្រុងហៃផុងនិងខេត្តខ្វាងនិញជាមជ្ឈមណ្ឌលឧស្សាហកម្មដែលមានរោងចក្រជាច្រើននាំចេញទំនិញរួមមានក្រុមហ៊ុនផលិតរថយន្តអគ្គិសនី VinFast និងក្រុមហ៊ុនផ្គត់ផ្គង់របស់ Apple គឺ Pegastrong និង USI អញ្ញាធរនៅតែវាតម្លៃការខូចខាតរោងចក្រប៉ុន្តែការប៉ាន់ប្រមាណដំបូងបានបង្ហាញថាសហគ្រាសជិត100ត្រូវបានខូចខាតបណ្ដាលឲ្យមានការខាតបង់ប្រាក់រាប់លានដុល្លារក្នុងវិស័យកសិកម្មដីស្រែជិត11ម៉ឺនហិកតាត្រូវបានជន់លិចលោកនាយករដ្ឋមន្ត្រីផាមិញជិញបានទៅទស្សនកិច្ចមើលស្ថានភាពទីក្រុងហៃផុងកាលពីថ្ងៃអាទិត្យហើយបានអនុម័តកញ្ចប់ថវិកាចំនួន 4.62 លានដុល្លារដើម្បីជួយស្ដារទីក្រុងកំពង់ផែនេះឲ្យងើបឡើងវិញព្យុះទីហ្វុងយ៉ាជីគឺជាព្យុះទីហ្វុងដ៏ខ្លាំងបំផុតដែលបានវាយលុកប្រទេសវៀតណាមក្នុងរយៈពេលជាច្រើនទសវត្សរ៍នៅពេលដែលវាបានបោកបក់មកលើដីកាលពីថ្ងៃសៅរ៍ជាមួយនឹងកម្លាំងខ្យល់រហូតដល់149គីឡូម៉ែត្រក្នុងមួយម៉ោងវាបានចុះខ្សោយកាលពីថ្ងៃអាទិត្យប៉ុន្តែទីភ្នាក់ងារអូតូនីយមរបស់ប្រទេសនេះបានព្រមានថាភ្លៀងនៅតែបន្តធ្លាក់អាចបណ្ដាលឲ្យមានទឹកជំនន់និងការរអិលបាក់ដីមុនពេលវាយប្រហារប្រទេសវៀតណាមព្យុះយ៉ាជីបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់20នាក់ស្លាប់នៅក្នុងប្រទេសហ្វីលីពីនកាលពីសប្តាហ៍មុននិង4នាក់ស្លាប់នៅភូមិខាងត្បូងប្រទេសចិនអញ្ញាធរចិនបង្ហាញថាការខាត់បង់ហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងខេត្តកោះហៃណានមានចំនួន102លានដុល្លារជាមួយនឹងផ្ទះចំនួន 57,000 ខ្នងបានដួលរលំឬខូចខាតការដាច់ចរន្តអគ្គិសនីនឹងទឹងនិងផ្លូវថ្នល់ខូចឬមិនអាចឆ្លងកាត់បានដោយសារតែដើមឈើបាក់រលំ